បាន mất ជាទីមេត្រីបណ្ដឹងរបស់សេងសុខីមបានដល់ដៃតុលាការហើយគណៈមេះនីតាស្រក់អស់ចិត្ត10គីឡូតារាសម្ដែងអ្នកនាងសេងសុខីមបានលើកឡើងថារហូតមកដល់ពេលនេះតារាចម្រៀងមេះនីតាឬពៅស្រីមេះនៅមិនទាន់ភ្ញាក់ខ្លួននឹងទទួលគំហុសពីការជេរប្រមាថនាងនិងមាក់ដៃតាមរយៈបណ្ដាញសង្គមឡើយខណៈពេលដែលពេលបណ្ដឹងរបស់នាងបានចូលដល់ដៃតុលាការហើយនោះ អ្នកនាងសេងសុខីមបានបញ្ចេញពាក្យបណ្តឹងរបស់ខ្លួនចំពោះមេះនីតាដែលបានចូលដល់ដៃព្រះរាជអាញានៃអង្គការអមស្លាដំរីធនីភ្នំពេញតាំងពីថ្ងៃទី2ខែធ្នូឆ្នាំ2022នៅលើក ணைய នៃ Facebook របស់ខ្លួនដើម្បីមានចំណាត់ការតាមផ្លូវច្បាប់បរិហាកេក្រៅពីការទម្លាយពាក្យបណ្តឹងខាងលើអ្នកនាងសេងសុខីមក៏បានបង្ហោះសារមួយឃ្លាយ៉ាងចាក់ដោតដោយសំដៅទៅកាន់មេះនីតាថាមកដល់ថ្ងៃនេះមិនដែលដឹងខ្លួនខុស ក៏មិនដាល់ភ្នាក់ខ្លួនថាខុសជ័យម៉ៃខ្ញុំនិងឌៀលខ្ញុំកប់កប់មាត់ទាំងមិនដឹងរឿងច្បាស់លាស់អត់តបទៅវិញលឹះដើមមិនដាល់ដឹងខ្លួនក៏មិនដាល់សមទុបមដាយខ្ញុំតាមរយៈសារដែលអ្នកនាងសេងសុខីមបានបង្ហោះខាងលើនេះហាក់បញ្ចេញឲ្យឃើញថាបើទោះបីជាអ្នកនាងបានសម្ដែងដាក់ពាក្យនិងមានពោះតាំងនៃការជេរប្រមាថមកលើរូបនាង មីហ្នីតាងារពេលនេះក៏ពិតមែនប៉ុន្តែសម្រាប់តារាចម្រៀងរូបនេះហាក់នៅមិនទាន់ទទួលកំហុសរបស់ខ្លួនឡើយ។យ៉ាងណាបើក្រឡេកទៅមើលមីហ្នីតាវិញមួយរយៈចុងក្រោយនេះនាងបានបង្ហាញសកម្មភាពថ្មីថ្មីរបស់ខ្លួនទាំងក្នុងនិងក្រៅការងារសិល្បៈលើក ணைய នៃ Facebook របស់នាងបន្ទាប់ពីស្ងប់ស្ងាត់រយៈពេលខ្លីក្រោយផ្ទាស់រឿងដ៏រឹតសើបខាងលើនេះ។ការចាញ់មុខ ពីមេសនីតាងារពេលនេះបានធ្វើឡើងបន្ទាប់ពីមានពរមានក្រៅផ្លូវការថានាងកំពុងតែខូចខាតខ្លាំងនឹងសម្ងំនៅតែក្នុងផ្ទះក្រៅមានរឿងរ៉ាវខាងលើរហូតមានការទម្លាយនៅរូបភាពអតិតកាលដែលនាងធ្លាប់រៀបការនិងមានកូនពីរអ្នករួចហើយនៅលើបណ្ដាញសង្គម ទោះជាយ៉ាងណាមហាជនកំពុងរងចាំមើលថាពាក្យបណ្តឹងរបស់អ្នកនាងសេងសុខីមប្តឹងទៅលើមេះនីតានាពេលនេះនឹងមានចំណាត់ការតាមផ្លូវច្បាប់យ៉ាងណាក្នុងពេលដែលពាក្យបណ្តឹងបានធ្លាក់ចូលដល់ដៃតុលាការរួចហើយនោះជាការកត់សម្គាល់បើយោងតាមពាក្យបណ្តឹងដែលអ្នកនាងសេងសុខីមបានបង្ហោះតាមគណនី Facebook របស់ខ្លួនថានាងសុំប្តឹងមេះនីតាឬក៏បើស្រីមេះ២បាត់ចេះប្រមាថជាសាធារណៈ បាត់ញុះញងឲ្យមានការរឹសអើងនិងបាត់បរិហារកេរតាមរយៈបណ្ដាញសង្គម Facebook តាមរយៈពេលបណ្ដឹងខាងលើនេះអ្នកនាងសេងសុខឹមបានទាមទារឲ្យតុលាការផ្ដន្ទាទោសលើមេះនីតានិងសងជំងឺចិត្តមកលើរូបនាងតាមមេត្រាដែលបានចែងនៃក្រមព្រហ្មទណ្ឌរបស់ព្រះរាជាចារ្យកម្ពុជាគណៈពេដែលនាងចាត់ទុកពីក죄ប្រមាថដោយពេសមដៃ អសរោះរបស់មេះនីតានីពេលនេះបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរូបនាងក្នុងក្រុមគ្រួសាររបស់នាងយ៉ាងខ្លាំងគូបញ្ជាក់ថារឿងប្តឹងផ្ដាល់របស់សេងសុខីមទៅលើមេះនីតានីពេលនេះបានកើតឡើងបន្ទាប់ពីបែកធ្លាយសារសម្លេងជេរប្រមាថមួយដែលត្រូវបានគេដឹងថាជាសម្លេងរបស់តារាជម្រៀងមេះនីតានីជេរប្រមាថទៅកាន់នាងដែលជាអតីតសង្សារនាងជើម សារសំឡេងនេះត្រូវបានប៣ឃ្លីក្រោយពីមានពាកចាចចាមអារាមស្នេហាក្រៅឆាករបស់មីហ៍នីតានិងនារជើមបានផ្ទុះក៏ក្រោកឡើងហើយបានរៀលដាល់ដល់ឈ្មោះអ្នកនាងសេងសុខីមដែលជាសង្សារចាស់នារជើមដែលបានបែកគ្នាទៅហើយនោះចារឿងរ៉ាវនេះនៅតែជាប្រធានបដក្ដៅក្គងពេលនេះសេងសុខីមបានដាក់ពាកបណ្ដឹងហើយពាកបណ្ដឹងនោះក៏បានទៅដល់ដៃតឡការហើយដែរ ស <mí> ្រអោបពេលគ្នានេះផងដែរមេនីតាក៏ស្រអោប10គីឡូបន្ទាប់ពីមានរឿងរ៉ាវជាមួយនឹងសេងសុខឹមយើងនឹងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងបែបណាហើយតុលាការនឹងសម្រេចបែបណាចំពោះក្តីក្តាងនេះចាសអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា